នៅក្នុងតេខណាវិភង្គសោតមានធម៌ដែលនាំឲ្យយើងមានអាយុវែងអាយុវែងគឺមិនសម្លាប់សត្វណាញាតិញោមមិនធ្វើបាណាតិបាតការដែលយើងមិនសម្លាប់សត្វគឺឈ្មោះថាយើងសន្សំពូជអាយុវែងទៅជាតិខាងមុខនឹងមិនសម្លាប់សត្វជាតិនឹងគឺសន្សំពូជអាយុវែងទៅជាតិមុខប៉ុន្តែបើចង់អាយុវែងជាតិនឹងតលតែយើងមានសុខភាពល្អហើយមានសុខភាពល្អតលតែយើងនឹងជៀសវាងអាហារមិនល្អហើយនឹងបរិស្ថានមិនល្អប៉ុន្តែយើងបរិភោគអាហារល្អអាហារធម្មជាតិក៏មិនប្រកាសថាយើងមានអាយុវែងយឺនយូរដែរពីព្រោះហេតុដែលនាំឲ្យយើងស្លាប់នេះមានច្រើនប្រការហើយហេតុដែលនាំឲ្យយើងឈឺហ្នឹងមានជំងឺព្យាធិហ្នឹងក៏មានច្រើនប្រការដែរហេតុដែលនាំឲ្យយើងឈឺមានឈឺចិត្តអាហ្នឹងជំងឺកើតពីផ្លូវចិត្តណាញោមពោចិត្តសមុទ្ឋានរោគព្រះអង្គសម្ដែងរោគឈឺចិត្តឈឺចិត្តអាចឈឺកាយទេញាតិញោមអាចទេហ្នឹងហើយឈឺចិត្តក្រៀមក្រំរីងរៃហ្នឹងញាតិញោមកើតទុក្ខលំបាកចិត្តព្រោះរឿងអីមួយដូចជារឿងក្រុមគ្រួសាររឿងការងារកាលណាតែយើងឈឺចិត្តគិតខ្វល់ខ្វាយច្រើនយប់ឡើងសម្រានមិនលក់វាធ្វើឲ្យរាងកាយរបស់យើងនឹងចុះទ្រុឌទ្រោមជាហេតុនាំឲ្យជំងឺនឹងអាចចូលមកក្នុងរាងកាយយើងនឹងបានដោយងាយអញ្ចឹងឈឺផ្លូវចិត្តហ្នឹងវាអាចនាំឲ្យមានជំងឺផ្លូវកាយអ្នកដែលកើតជំងឺមហារីកអីញាតិញោមតាមអាត្មាធ្លាប់ស្ដាប់ពេទ្យមកក្តីហើយនឹងស្ដាប់អ្នកជំងឺផ្ទាល់នឹងក្តីបើគាត់ចេះធ្វើចិត្តរបស់គាត់ឲ្យរីករាយសប្បាយក្នុងពេលបច្ចុប្បន្នហ្នឹងបើពេទ្យគេទាយមកថាត្រូវមួយខែទៀតស្លាប់2ខែ3ខែទៀតស្លាប់អីគាត់មកផ្ទះវិញគាត់ធ្វើជីវិតរបស់គាត់ឲ្យរីករាយមិនសូវមានកងទុកកង្វល់ច្រើនគឺអាចរស់ហួសពាក្យដែលពេទ្យថាហ្នឹងព្រោះអីព្រោះចិត្តរបស់យើងហ្នឹងអត់មានកង្វល់តែបើថាមានកង្វល់វិញគឺរស់មិនដល់ពាក្យពេទ្យថាទេអាចស្លាប់មុននឹងហ្នឹងរោគផ្លូវចិត្តហើយរោគកើតមកពីរដូវឧតុសមុទ្ឋានរោគដូចជាអាកាសធាតុប្រែប្រួលអញ្ចឹងពីក្តៅទៅត្រជាក់ត្រជាក់ទៅក្តៅអីញាតិញោមដែលមានអាយុច្រើនហ្នឹងគឺងាយធ្វើឲ្យរាងកាយហ្នឹងទ្រុឌទ្រោមមិនអញ្ចឹងញាតិញោមហ្នឹងរាងកាយហ្នឹងឆាប់ចុះទ្រុឌទ្រោមព្រោះអាកាសធាតុប្រែប្រួលមកត្រូវចុះត្រជាក់ហ្នឹងត្រជាក់ខ្លាំងអញ្ចឹងទៅហើយរួចពីត្រជាក់ហ្នឹងក៏ក្តៅខ្លាំងទៅ40អង្សាជាងអីហ្នឹងគឺពិបាកទ្រាំធ្វើឲ្យរាងកាយហ្នឹងមិនអាចផ្លាស់ប្ដូរបានភ្លាមភ្លាមមិនអាចសម្របខ្លួនទៅតាមអាកាសធាតុបានភ្លាមភ្លាមជាហេតុធ្វើឲ្យកើតជំងឺហ្នឹងដែលហៅថាឧតុសមុទ្ឋានរោគជំងឺដែលកើតមកអំពីការផ្លាស់ប្ដូរអាកាសធាតុឬក៏ការប្រែប្រួលអាកាសធាតុមួយទៀតអាហារសមុទ្ឋានរោគជំងឺកើតមកពីអាហារញាតិញោមសពថ្ងៃហ្នឹងជំងឺកើតពីអាហារច្រើនទេហ្នឹងក្មេងៗគាត់ចូលចិត្តស្ទីងខារ៉ាបាវចូលចិត្តប្រហិតចៀនចូលចិត្តមីអាហ្នឹងកើតជំងឺណាញោមមហារីកទៅខូចកលៀនទៅទឹកនោមផ្អែមទៅហើយទឹកនោមផ្អែមនិងខូចកលៀនហ្នឹងតាំងពីក្មេងហ្នឹងអាត្មាស្គាល់បងពេទ្យខ្លះហ្នឹងគឺថាគ្រប់អាយុមិនតាន់ទេញាតិញោមនៅកុមារ4 5ឆ្នាំហ្នឹងទឹកនោមផ្អែមទៅខូចកលៀនទៅអស់ញាតិញោមតែប៉ុណ្ណឹងហើយរស់អីបានយូរមិនអញ្ចឹងទេហ្នឹងជួនកាលហ្នឹងដូរឈាមតាំងពីនៅក្មេងព្រោះអីព្រោះអាហារអត់ល្អបើកាលណាតែអាហារអត់ល្អសម្បូរដោយជាតិគីមីក៏ជាហេតុនាំឲ្យកើតជំងឺហើយសពថ្ងៃហ្នឹងច្រើនណាបងហើយឈឺនេះមិនមែនឈឺតែញាតិញោមទេព្រោះអាហារហ្នឹងលោក អ្នកបួសហ្នឹងក៏ឈឺព្រោះអាហារនឹងដែរមែនទេញោមឈឺជំងឺកាពះអ្នកបួសឈឺជំងឺកាពះមិនមែនមកពីឆាន់តែម្ដងហ្នឹងទេមិនមែនអត់អាហារពេលល្ងាចនាំឲ្យឈឺកាពះទេមកពីលោកឆាន់ផ្ដេសផ្ដាស់ញោមឆាន់អាហារគីមីពីព្រោះព្រះសម្មាសម្ពុទ្ធដោយព្រះអង្គហាមមិនឲ្យអ្នកបួសឆាន់ល្ងាចហ្នឹងមានហេតុផលហេតុផលទី1កុំឲ្យខ្ជិលឆាន់ល្ងាចខ្ជិលទេញោមញោមហូបល្ងាចខ្ជិលទេហូបឆ្អែតខ្ជិលមែនមែនញោមខ្ជិលហើយបើកាលណាតែខ្ជិលហើយបដិបត្តិធោបានទេរៀនធោទៀតបានទេបើមិនរកកន្លែងដេកមែនមែនញាតិញោមអញ្ចឹងហូបពេលល្ងាចហ្នឹងជាហេតុនាំឲ្យខ្ជិលរៀនធោក៏មិនបានបដិបត្តិធោក៏មិនបានមែនមែនញាតិញោមហើយអាឆ្ងាញ់ឆ្ងាញ់ពេលល្ងាចហ្នឹងហើយហ្នឹងអញ្ចឹងបានព្រះអង្គហាមមិនឲ្យឆាន់ល្ងាចហ្នឹងហើយទី2មូលហេតុដែលព្រះអង្គហាមមិនឲ្យលោកឆាន់ល្ងាចហ្នឹងគឺដើម្បីសុខភាពមិនមែនអត់ឆាន់ល្ងាចហ្នឹងធ្វើឲ្យខូចសុខភាពទេអត់ឆាន់ល្ងាចធ្វើឲ្យសុខភាពល្អញាតិញោមស្ដាប់ពាក្យរបស់ពេទ្យឲ្យច្រើនពេទ្យគេឲ្យយើងហូបបាយច្រើនពេលល្ងាចទេញោមពេលយប់អីឲ្យទេអត់ទេគេឲ្យហូបតែពេលព្រឹកឬក៏ពេលថ្ងៃហ្នឹងពេលល្ងាចហ្នឹងបើអត់ក៏បានដែរវាអត់មានបញ្ហាអីទេតែបើសិនតែយើងហូបពេលល្ងាចច្រើនណាវាឡើងយើងទឹកហូបហើយសម្រានឡើងជាតិអាស៊ីតទៅឡើងកូឡេស្តេរ៉ុលទៅហើយស្អីស្អីទៀតហ្នឹងហើយតែហូបល្ងាចរួចហើយរកកន្លែងសម្រាកមិនអញ្ចឹងញាតិញោមអញ្ចឹងជាហេតុនាំឲ្យកើតជំងឺនេះគឺជាជំងឺដែលកើតពីអាហារហើយជាមូលហេតុដែលព្រះអង្គហាមមិនឲ្យភិក្ខុសង្ឃអ្នកបួសក្នុងពុទ្ធសាសនាហ្នឹងឆាន់អាហារពេលល្ងាចទេហ្នឹងអញ្ចឹងព្រះអង្គហាមមិនឲ្យឆាន់ល្ងាចហ្នឹងមិនមែនអត់មានហេតុផលចេះតែនឹកឃើញហើយបញ្ញត្តិមិនឲ្យឆាន់ល្ងាចទេស្ដាប់បានទេញាតិញោមហើយដល់ពេលឥឡូវលោកអត់ឆាន់បាយល្ងាចប៉ុន្តែឆាន់អាភេសជ្ជៈកំប៉ុងល្ងាចមិនដែរញោមវាលើសអាបាយនឹងទៅទៀតលើសបាយនឹងទៅទៀតហ្នឹងហើយអញ្ចឹងអាហ្នឹងគឺជាអាហារដែលយើងគួរជៀសវាងអញ្ចឹងបានមានពាក្យខ្មែរយើងថាម៉េចថាកុំហូបតាមឃ្លានហ្នឹងកុំឃ្លានអីចេះតែដាក់ឃ្លានអីចេះតែដាក់ហ្នឹងគឺធ្វើឲ្យកើតជំងឺហើយជំងឺមួយទៀតកើតមកពីកម្មហៅថាកម្មសមុទ្ឋានរោគជំងឺដែលកើតពីកម្មដូចញាតិញោមជំងឺខ្លះព្យាបាលអត់ជាឈឺជង្គង់មកយូរហើយព្យាបាលមិនជាអាហ្នឹងអាចថាញាតិញោមធ្លាប់សំកម្មកាច់ជើងក្តាមអីពីមុនមកឬក៏គប់ឆ្កែគប់ឆ្មាបាក់ជើងមកដល់មកជាតិនេះបាក់ដែរបណ្ដោយបើមិនបាក់ទេក៏ដើរអត់រួចបើមិនដើរមិនរួចទេក៏ដើរបានដោយលំបាកចឹងមែនទេញាតិញោមអាហ្នឹងជំងឺកើតមកពីកម្មហ៎ជួនកាលឈឺក្បាលអត់បាត់ញាតិញោមព្យាបាលមិនពេទ្យដាក់ថ្នាំយ៉ាងម៉េចលេបថ្នាំមិនទោះបីលឺថ្នាំពូកែសាកសិទ្ធទៅរោថ្នាំនឹងមកលេបមកប្រសាមិនក៏អត់បាត់អាហ្នឹងអាចជំងឺកើតមកពីកម្មព្រោះធ្លាប់វាយក្បាលសត្វញោមបាទជាតិណាមួយហ្នឹងធ្លាប់វាយក្បាលត្រីធ្លាប់វាយក្បាលសត្វអាហ្នឹងធ្វើឲ្យមកជាតិនេះយើងឈឺក្បាលហើយព្យាបាលអត់ជាទេអញ្ចឹងជំងឺណាញាតិញោមដែលព្យាបាលមិនជាហើយកិច្ចក៏មិនផុតគឺជំងឺកើតមកពីកម្មនេះឯងជំងឺដែលកើតមកពីកម្មគឺជាជំងឺដែលគ្មានអ្នកណាព្យាបាលជាហើយក៏មិនអាចកិច្ចផុតដែរជំងឺកើតមកពីចិត្តព្យាបាលផ្លូវចិត្តអានឹងជាមែនមែនញាតិញោមធ្វើចិត្តឲ្យសប្បាយធ្វើចិត្តឲ្យរីករាយធ្វើចិត្តកុំឲ្យមានទុក្ខកង្វល់ញាតិញោមត្រូវដឹងថាជីវិតកើតមកនៅក្នុងលោកីនេះអត់មានជីវិតអ្នកណាដែលបានសុខរហូតទេហើយញាតិញោមកុំប្រាថ្នាថាសូមឲ្យបានសុខកុំឲ្យមានទុក្ខវាអត់មានទេញាតិញោម អានឹងគ្រាន់តែពីយើងប្រាថ្នាលួងចិត្តខ្លួនឯងឬក៏ធ្វើឲ្យខ្លួនឯងក្លាហានប្រឈមមុខនឹងជីវិតនៅក្នុងលោកីនេះទេតែអត់ដែលមានអ្នកណាដែលកើតមកនៅក្នុងលោកីមួយនេះហើយបានសុខរហូតទេអត់មានញាតិញោមដែលឃើញមានទេអ្នកមានអ្នកក្រអ្នកល្មិចក៏ដោយញាតិញោមស្ថិតក្នុងកលៈទេសៈស្ថានភាពបែបណាក៏ដោយគឺឲ្យតែបានមានជាតិកំណើតកើតនៅក្នុងលោកីនេះហើយសុទ្ធតែមានទុក្ខទាំងអស់បើកាលណាតែយើងដឹងថាកាលបើបានកើតមកនៅក្នុងលោកីនេះប្រកបទៅដោយសេចក្តីទុក្ខយ៉ាងនេះហើយអ្វីដែលយើងគួរធ្វើហ្នឹងគឺការដែលធ្វើសេចក្តីសុខឲ្យផ្លូវចិត្តខ្លួនឯងហើយញាតិញោមត្រូវដឹងថាបញ្ហាគ្រប់សពដែលយើងត្រូវជួបហ្នឹងវាត្រូវជួបអញ្ចឹងឯងអត់មានអ្នកណាដែលអាចគេចផុតអំពីបញ្ហាមិនដែលជួបបញ្ហាហ្នឹងគឺអត់មានទេអញ្ចឹងត្រូវតែរៀនធ្វើចិត្តទទួលយកនៅបញ្ហាហើយដោះស្រាយបញ្ហាហើយធ្វើចិត្តរបស់ខ្លួនឯងហ្នឹងឲ្យមានសេចក្តីសុខហើយយើងដោះស្រាយផ្លូវចិត្តបានជំងឺផ្លូវចិត្តអត់មានអជំងឺដែលកើតមកពីអាហារយើងផ្លាស់ប្ដូររបបអាហារធ្វើឲ្យយើងមានសុខភាពល្អជំងឺដែលកើតមកពីរដូវឬក៏ការប្រែប្រួលអាកាសធាតុអានឹងមិនដឹងកិច្ចទៅណាទេហ្នឹងតោះតែយើងកុំកើតនៅក្នុងផែនដីនេះមិនអញ្ចឹងញាតិញោមពីព្រោះកន្លែងតាណាហ្នឹងក៏វាមានអាកាសធាតុមិនល្អដែរពីមុនយើងសរសើរថាស្រុកខ្មែរយើងហ្នឹងវាអាកាសធាតុល្អជាងគេមិនអញ្ចឹងញាតិញោមដល់ពេលឥឡូវមិនដែរដល់ក្តៅក្តៅប្រហែល40ជាងញោមហើយក្តៅណាស់មិនសពថ្ងៃនេះបាទហើយបើឥឡូវហ្នឹងរដូវត្រជាក់ត្រជាក់ហ្នឹងជួនកាលត្រជាក់ពេលយប់ព្រឹកឡើងហ្នឹងថ្ងៃអីប៉ុណ្ណេះមិនត្រជាក់អីហើយថ្ងៃខ្លះមកត្រជាក់ពេលព្រឹកយប់ឡើងហ្នឹងអត់ទៅត្រជាក់ទេឃើញវាប្រែប្រួលភ្លាមភ្លាមអញ្ចឹងហើយចំណែកឯជំងឺដែលកើតឡើងមកពីកម្មនេះគឺជាជំងឺដែលព្យាបាលមិនជាអត់មានវិធីដោះស្រាយហើយក៏គ្មានអ្នកណាមកព្យាបាលឲ្យយើងជាដែរជំងឺកើតមកពីកម្មណាញាតិញោមញាតិញោមបើថាដឹងថានឹងវាជាជំងឺកើតមកពីកម្មហើយមិនបាច់ចាំទៅរកគ្រូពេទ្យទេវតាណាមកព្យាបាលទេគឺអត់អាចព្យាបាលបានសោះព្រះសម្មាសម្ពុទ្ធមុននឹងបរិនិព្វានព្រះអង្គយាងតាមផ្លូវទៅតាមផ្លូវព្រះអង្គស្រែកទឹកហើយប្រើព្រះអានន្ទឲ្យទៅដងទឹកហើយពេលហ្នឹងព្រះអង្គក្តៅផងព្រះអង្គស្រែកខ្លាំងផងអាហ្នឹងកម្មព្រោះព្រះអង្គអត់ឲ្យគោផឹកទឹកអាហ្នឹងកម្មឃើញប្រហែលព្រះឲ្យកិច្ចបំផុតផងញាតិញោមហ្នឹងប្រហែលព្រះឲ្យកិច្ចអត់ផុតផងចឹងបានញាតិញោមពេលខ្លះបើញាតិញោមទៅណាដាច់ទឹកដាច់អីហ្នឹងអាហ្នឹងអាចជាតិមុនអត់ប្រអត់ទឹកគោអត់ឲ្យគោផឹកទឹកហើយកម្មឲ្យផលមកឲ្យយើងស្រែកទឹកដូចយើងឲ្យគោវាអត់បានផឹកទឹកអញ្ចឹងចឹងព្រះសម្មាសម្ពុទ្ធយើងឃើញទេប្រហែលព្រះអង្គហើយគឺមិនអាចគេចផុតអំពីកម្មបានទេនៅអពាតអព្រះអង្គឈឺចកេះឃើញព្រះអង្គឈឺចកេះញាតិញោមឈឺចកេះហ្នឹងធ្លាប់ធ្វើអីពីមុនមកកម្មរបស់ព្រះអង្គហ្នឹងធ្លាប់កើតជាអ្នកមានកម្លាំងខ្លាំងហើយត្រូវគេមើលងាយព្រោះខ្លួនឯងវាតូចប៉ុន្តែមានកម្លាំងខ្លាំងណាហ្នឹងលើគេអុកមកជង្គង់ធ្វើឲ្យគេហ្នឹងវាឈឺចកេះកម្មដែលអុកគេមកជង្គង់ឲ្យគេឈឺចកេះហ្នឹងកម្មហ្នឹងឲ្យផលព្រះអង្គវិញបានត្រាស់ជាពពុទ្ធហើយក៏នៅតែឈឺចកេះឃើញទេចឹងរឿងកម្មនេះមិនមែនមានតែយើងទេដែលត្រូវទទួលផលកម្មហ្នឹងអ្នកណាក៏ដោយឲ្យតែបានកើតមកនៅក្នុងលោកីនេះគឺត្រូវតែទទួលផលរបស់កម្មញាតិញោមស្ដាប់បានទេហ្នឹងមានព្រះគាថាមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងសត្តន្តបិដកមជ្ឈិមនិកាយមជ្ឈិមបណ្ណាសកៈព្រះអង្គសម្ដែងថាកម្មមុណាវត្តតិលោកោកម្មមុណាវត្តតិបជាកម្មនិពន្ធនាសត្តារថាសាណីវយាយតាកម្មមុណាវត្តតិលោកោកម្មមុណាវត្តតិបជាបានន័យថាសត្វលោកប្រព្រឹត្តទៅតាមកម្មនឹងប្រែមកអញ្ចឹងណាញោមសត្វលោកប្រព្រឹត្តទៅតាមកម្មពាក្យថាសត្វលោកប្រព្រឹត្តទៅតាមកម្មពេលដែលកើតមកក៏កើតដោយសារកម្ម កម្មជាអ្នកបង្កើតសត្វលោកហ្នឹងហើយញាតិញោមឃើញជាក់ស្ដែងអត់មានឃើញកម្មជាអ្នកបង្កើតទេគឺឃើញម្ដាយជាអ្នកបង្កើតមែនមែនញាតិញោមម្ដាយជាអ្នកបង្កើតអាហ្នឹងគឺយើងឃើញដោយភ្នែកធម្មតាតែដោយសេចក្តីពិតកម្មជាអ្នកបង្កើតមិនបានកម្មជាអ្នកបង្កើតញាតិញោមត្បិតតែថាម្ដាយជាអ្នកបង្កើតរូបយើងមកមែនប៉ុន្តែម្ដាយក៏មងកូនបានទេក៏មងបានទេញោមបើក៏មងបានហ្នឹងស្មាយកមុខអាក្រក់បើមិនយកមុខដោយតារាមែនមែនញោមមែនទេហ្នឹងហើយអញ្ចឹងបានសម័យឥឡូវគេចិត្តសម្រាលកូនគេបិទរូបតារាណាគេស្រឡាញ់ហ្នឹងគេដាក់បិទឯងពេញតែបន្ទប់ចេញឃើញចូលឃើញចេញឃើញចូលឃើញដាក់ធ្វើអីតែដាក់ឲ្យបានកូនមកមុខដូចបិទនៅជាងហ្នឹងប៉ុន្តែបានដូចទេអត់ទេហ្នឹងហើយកុំតែជឿថាធ្វើអញ្ចេះទៅកូនមកបានស្អាតធ្វើអញ្ចោះកូនមកបានស្អាតកំងកូនបានបានទេញោមបើកំងកូនបានហ្នឹងងាប់ហើយគ្មានអ្នកអាក្រក់ទេស្អាតមកទាំងអស់គ្នាហើយបើកំងកូនបានយកកូនអាកតញ្ញូឬក៏យកកូនកតញ្ញូញាតិញោមកូនកតញ្ញូបើញាតិញោមកំងបានណាយកអាស្អាតកតញ្ញូអារៀនឆ្លាតអាធំឡើងបានកើតអុកញ៉ាយកអញ្ចឹងមែនទេប៉ិនកំងបានទេអត់ទេហ្នឹងដោយសារតែយើងកំងមិនបាននឹងហើយបានជាកូននឹងដែលថាកើតមកពីម្ដាយមែនអានឹងម្ដាយជាអ្នកបង្កើតក៏ប៉ុន្តែអ្វីដែលរុញច្រានកូននឹងឲ្យកើតមកនៅក្នុងផ្ទៃរបស់យើងគឺកម្មជាអ្នករុញច្រានកម្មរបស់អ្នកណាគឺកម្មរបស់កូននឹងឯងស្ដាប់បានទេញាតិញោមកម្មរបស់កូននឹងអត់មែនកម្មរបស់យើងទេគឺកម្មរបស់កូននឹងជាអ្នករុញច្រានឲ្យមកកើតជាមួយនឹងយើងអញ្ចឹងរឿងកូននេះគឺយើងអត់អាចទៅកំងបានថាត្រូវតែបានចេះបានចោះបានប៉ុណ្ណេះបានប៉ុណ្ណោះគឺអត់បានទេពីព្រោះកម្មរបស់កូននឹងជាអ្នកចាត់ចែងកូននឹងឲ្យកើតមកនៅក្នុងផ្ទៃរបស់យើងហើយយើងក៏កម្មរបស់ខ្លួនយើងជាអ្នកចាត់ចែងយើងឲ្យកើតនៅក្នុងផ្ទៃរបស់ម្ដាយយើងស្ដាប់បានទេញោមបើសិនជាយើងមិននិយាយពីរឿងម្ដាយក៏មងកូនមិនបានហើយយើងក៏មងម្ដាយបានដែរអត់ទេហើយបើយើងក៏មងម្ដាយបានណាស្មានថាមកកើតផ្ទះអញ្ចឹងហ៎មែនមែនញោមហ្នឹងបើមិនទៅរកម្ដាយគេល្អជាងនឹងមែនមែនហ្នឹងអញ្ចឹងហេតុអីបានយើងក៏មងមិនបានថាដោយសារតែយើងមិនមែនជាអ្នកចង់បានហើយចង់បានដូចអ្វីដែលយើងចង់ទេគឺកម្មនឹងឯងជាអ្នកចាត់ចែងយើងឲ្យកើតជាមួយគាត់ស្ដាប់បានទេអញ្ចឹងហ្នឹងអញ្ចឹងហើយបានជាយើងបានកើតមកជាមួយម្ដាយយើងហើយយើងមានរូបរាងចេះរូបរាងចុះបងប្អូនហ្នឹងមានរូបរាងខុសគ្នាអមានចរិតអធ្យាស្រ័យផ្សេងពីគ្នាមានសំបីតែរឿងរ៉ូស៊ីហ្នឹងមានបានក៏ខុសគ្នាដែរមែនមែនញោមព្រោះហេតុអីព្រោះកម្មរបស់យើងហ្នឹងបានចាត់ចែងមកឲ្យផ្សេងផ្សេងពីគ្នាចឹងញាតិញោមស្ដាប់យល់ទេត្រង់កន្លែងហ្នឹងនេះឯងដែលថាកម្មមុណាវត្តតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មទី1គឺកម្មជាអ្នកបង្កើតសត្វលោកទី2ពេលដែលយើងកើតមកហើយក៏កម្មជាអ្នកចាត់ចែងឲ្យយើងរស់រៀនមានជីវិតយើងមិនមែនចង់រស់ហើយយើងក៏មងបានខ្លួនឯងទេណាបើយើងក៏មងការរស់នៅបានដោយអាត្មាភាពសួរពីដើមអ្នកណាចង់អាយុតិចមែនមែនញោមបើគេឲ្យ100យកទេយក120ក៏យក200ក៏យកដែរអាហ្នឹងបើក៏មងខ្លួនឯងបានណាយកជីវិតអមតៈតែហ្មងគ្មានពីណាគេចង់ស្លាប់ទេមែនមែនញោមប៉ុន្តែក៏មងបានទេអត់ទេហេតុអីពីព្រោះសត្វលោករស់នៅក៏រស់នៅដោយសារកម្មដែរមិនបានរស់នៅដោយសារកម្មបើកាលណាតែកម្មនឹងបង្កើតយើងមកកំណត់ឲ្យយើងមានអាយុប៉ុណ្ណាយើងរស់នៅបានត្រឹមតែប៉ុណ្្នឹងឯង ដូចជាទៀនពីរដើមនេះអញ្ចឹងញាតិញោមមើលមើលអាទៀនតូចនេះហើយនិងអាទៀនធំនេះទៀនតូចនេះអុចបន្តិចទៀតឆេះអស់មិនអញ្ចឹងទេអាលេអស់ហើយអាទៀនធំនេះឆេះបានយូរមិនអញ្ចឹងយ៉ាងណាមិញកម្មហ្នឹងបើកម្មបកើតអាយុវែងឲ្យយើងនេះដូចអាទៀនធំនេះហើយបើថាកម្មហ្នឹងកម្មបកើតយើងឲ្យកើតជាមនុស្សមែនប៉ុន្តែអាកម្មអាយុខ្លីនេះអាតូចនេះហ្នឹងយ៉ាងណាមិញសត្វលោករបស់យើងដូចគ្នាអញ្ចឹងអ្នកខ្លះទៅកើតមកភ្លាមស្លាប់អ្នកខ្លះទៅស្លាប់នៅក្នុងផ្ទៃក៏មានអ្នកខ្លះកើតមកបាន7 8ឆ្នាំ4 10 20 30ឆ្នាំក៏ស្លាប់អ្នកខ្លះទៅក៏រស់បានយូរហ្នឹងដោយសារអីថាដោយសារសត្វលោកនេះមានជីវិតរស់នៅសពថ្ងៃនេះក៏ដោយសារតែកម្មជាអ្នកចិញ្ចឹមដែរស្ដាប់បានទេញាតិញោមកម្មជាអ្នកចិញ្ចឹមនេះជីវិតការរស់នៅដែលរស់នៅដោយសារកម្មមួយទៀតស្លាប់ទៅក៏អាចស្លាប់ទៅដោយសារកម្មដែរស្លាប់ទៅហ្នឹងក៏អាចស្លាប់ទៅដោយសារកម្មឧទាហរណ៍ថាទៀនហ្នឹងវាធំអញ្ចឹងមែនប៉ុន្តែយើងយកទៅប្រលួតអាលួតទេយើងផ្លុំប្រលួតអាលួតទេអាលួតយ៉ាងណាមិញកម្មដែលជាអ្នកបង្កើតយើងហ្នឹងកម្មបង្កើតមកឲ្យយើងបានអាយុវែងមែនប៉ុន្តែវាមានកម្មផ្សេងមួយទៀតឯណោះមកកាត់ផ្ដាច់ជីវិតរបស់យើងស្លាប់ទេស្លាប់កម្មកាត់ផ្ដាច់គឺស្លាប់អតិងាប់បានទៅបាទដូចជាយើងកម្មបុណ្យរបស់យើងហ្នឹងវាត្រូវឲ្យយើងមានអាយុ80ឆ្នាំបង្កើតយើងមកឲ្យយើងមានអាយុ80ឆ្នាំប៉ុន្តែបាពីណាមកណោះដែលយើងធ្លាប់បានធ្វើពីជាតិណាមួយមកណោះមកកាត់ផ្ដាច់អាបុណ្យរបស់យើងហ្នឹងឲ្យយើងរស់បាន60ឆ្នាំស្លាប់បាត់ទៅស្ដាប់បានទេអញ្ចឹងញាតិញោមអញ្ចឹងកម្មហ្នឹងក៏អាចសម្លាប់យើងបានដែរអញ្ចឹងឃើញទេសត្វលោកប្រព្រឹត្តទៅតាមកម្មកើតក៏ដោយសារកម្មរស់នៅក៏ដោយសារកម្មស្លាប់ទៅវិញក៏ដោយសារកម្មស្ដាប់បានពេលដែលស្លាប់ទៅវិញនេះហើយកើតទៅក្នុងភពជាតិមួយទៀតក៏កើតដោយសារកម្មមានអ្នកខ្លះគាត់អត់ជឿជាតិមុខជាតិក្រោយញាតិញោមជឿទេជឿទេជឿថាមានជាតិមុខទេបងហ្នឹងហើយតែដឹងទៅខាងណាអត់ដឹងអាត្មាក៏អត់ដឹងដែរខ្ញុំហ្នឹងព្រោះរឿងទៅណាមិនទៅណាហ្នឹងគឺអត់មែនយើងក៏មងបានទៀតហ្នឹងហើយគឺនៅលើកម្មទៀតហើយហេតុអីបាននៅក្នុងព្រះពុទ្ធសាសនាសម្ដែងអំពីជាតិមុខជាតិក្រោយពីព្រោះសត្វលោកយើងនេះគឺតែងប្រព្រឹត្តទៅតាមកម្មដោយអ្វីដែលអាត្មាភាពលើកឡើងមកអញ្ចឹងបើកាលណាតែកម្មនៅមានអញ្ចឹងកម្មនេះឯងជាអ្នកចាត់ចែងសត្វលោកហើយបើកាលណាតែកម្មជាអ្នកចាត់ចែងសត្វលោកឈ្មោះថាជាតិមុខជាតិក្រោយនឹងមានព្រោះមានកម្មស្ដាប់បានទេញោមមានមិនមែនព្រោះមានយើងទេណាមានព្រោះមានកម្មជាតិមុខមានព្រោះមានកម្មមិនមែនមានយើងទេបើមានយើងហើយមានជាតិមុខម្លោះយើងមុខអញ្ចឹងកើតជាតិក្រោយមុខអញ្ចឹងដដែលហីមែនមែនញោមប៉ុន្តែយើងមុខអញ្ចឹងទៅជាតិមុខមួយទៀតមុខអញ្ចឹងហ៎រូបរាងអញ្ចឹងទៅជាតិមុខមួយទៀតរូបរាងអញ្ចឹងចិត្តអញ្ចឹងអាជាតិហ្នឹងមានអធ្យាស្រ័យអញ្ចឹងមានចិត្តអញ្ចឹងហើយទៅជាតិមុខមួយទៀតមានអធ្យាស្រ័យមានចិត្តអញ្ចឹងទេអត់ទេអញ្ចឹងទាំងរូបរាងក៏ខុសពីជាតិនេះទាំងចរិតអធ្យាស្រ័យក៏ខុសពីជាតិនេះព្រោះហេតុអីពីព្រោះមិនមែនមានជាតិមុខព្រោះមានយើងជាតិនេះទេតែមានជាតិមុខព្រោះមានកម្មស្ដាប់បានអញ្ចឹងយើងមានជាតិនេះក៏ព្រោះតែមានកម្មមានជាតិមុខក៏ព្រោះតែមានកម្មមានកម្មអីរាល់ថ្ងៃយើងធ្វើបាបទេបាបហ្នឹងក៏ហៅថាកម្មអកុសលកម្មឬក៏បាបកម្មបាណាតិបាតសម្រាប់សត្វអតនីទានលួចទ្រព្យគេកេងប្រវ័ញ្ចអ្នកដទៃកាមេសុមិច្ឆាចារប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដទៃផ្ដេសផ្ដាស់តាន់បានរៀបការតាន់បានចូលស្ដីតដឹងគេផងអីអីផងក៏ប្រព្រឹត្តផ្ដេសផ្ដាស់ អានឹងជាបាបកម្មថ្នាក់កាយកម្មហៅថាកាយទុច្ចរិតទុច្ចរិតតាមផ្លូវកាយទុច្ចរិតតាមផ្លូវវាចាពោលពាក្យកុហកកុហករងថ្ងៃធ្លាប់កុហកទេហ្នឹងធ្លាប់កុហកញាតិញោមចាស់ចាស់កុហកចៅបើចៅកុហកយាយកូនកុហកម៉ែហ្នឹងកុហកអាហ្នឹងកុហកណាហ្នឹងកុហកជេជេទេរងថ្ងៃជេអឺណញោមបាបញោមជេប្តីបើអូជេចៅជេប្តីជេចៅក៏បាបជេប្តីក៏បាបដែរញោមបើហ្នឹងបើប៉ុន្តែញាតិញោមអឺស្រីស្រីគាត់ថាជេទៅឲ្យបានធូរទ្រុងមែនមែនញោមជេទៅធូរធូរអត់ញោមជេទៅបើជេទៅធូរប៉ុន្តែធូរនេះធូរដូចកង់ឡានបែកចឹងញោមញោមមើលមើលកង់ឡានបែកវាបែកមិនមែនធូរដូចយើងបធូរវាធម្មតាទេបើយើងបធូរវាធម្មតាអត់អីទេតែបើថាវាធូរព្រោះបែកយ៉ាងម៉េចដែរញោមយើងដូចគ្នាដែរអាធូរព្រោះយើងសម្រួលចិត្តបានអត់អីទេណាអានឹងសក់តែបើធូរព្រោះជេរឲ្យធូរនេះអានឹងយ៉ាងម៉េចកើតបាបញោមកើតបាបហើយវាបន្ទុះអាចិត្តរបស់យើងនេះវាក្តៅខ្លាំងណាបានចេញទៅតាមមាត់ហ្នឹងហ្នឹងហើយជេរទៅជេរគេឌៀមដាមគេក៏បាបដែរណាញោមឌៀមដាមហ្នឹងក៏បាបដូចជាអឺបាទហើយហើយញាតិញោមកុំគិតថាជេរចៅជេរកូនជេរប្តីអីហ្នឹងអត់បាបបាបបើបាបឲ្យតែជេរដឹងថាបាបហើយជេរចេញពីចិត្តខឹងណាព្រោះចិត្តអត់ខឹងជេរមិនចេញទេមែនមែនញោមហ្នឹងតែចិត្តអត់ខឹងជេរមិនចេញទេតោះតែខឹងបានជេរចេញអញ្ចឹងកាលណាតែចិត្តខឹងអាក្រក់ចេញមកពីក្នុងហើយជេរចេញទៅគឺបាបហើយមូលហេតុដែលនាំឲ្យយើងមាត់អត់ស្អាតព្រោះយើងជេរហ្នឹងឯងញោមហ្នឹងមិនមែនថាឲ្យញាតិញោមទេណាគឺសំដែងអំពីធោកម្មវាមានអញ្ចឹងញោមកើតមកថ្មិញមិនសូវស្អាតអត់ថ្មិញអត់ត្រង់អឺកើតមកថ្មិញអត់ល្អមាត់អត់ល្អហ្នឹងសំពូជជេរគេហ្នឹងឯងបងបងហើយបងចាក់ឲ្យស្អាតអត់ស្អាតដូចធម្មជាតិទេណាញោមមែនមែនស្អាតធម្មជាតិស្អាតអត់មានជំងឺទៀតបើហ៊ានចាក់ឲ្យស្អាតហ្នឹងបាក់ជំងឺនៅរឿងចាក់ហ្នឹងឯងបងអឺជេរឲ្យស្អីទៀតញុះញង់គេហ្នឹងហើយញុះញង់ហ្នឹងក៏បាបហើយចុងក្រោយនិយាយពាក្យអត់ប្រយោជន៍អាហ្នឹងក៏បាបដែរញោមបើជុំជុំគ្នាទៅនិយាយរឿងនេះរឿងនោះរឿងនេះរឿងនោះបើហ្នឹងគឺជាបាបតាមផ្លូវវាចាបាបតាមផ្លូវចិត្តឃើញរបស់គេចង់បានគុំគួនគេហ្នឹងមានគំនុំគុំគួនអាហ្នឹងបាបតាមផ្លូវចិត្តដែរណាអាដែលយល់ឃើញថាម្ដាយឪពុកអត់មានគុណចាស់ព្រឹទ្ធាចារអីអត់មានគុណគ្រូអត់មានគុណដោយអ្នកខ្លះគាត់គិតឃើញថាម៉ែឪហ្នឹងមានគុណអីបើម៉ែឪត្រូវបង្កើតគេមកហើយត្រូវតែចិញ្ចឹមគេអញ្ចឹងមែនមែនញោមប៉ុន្តែញាតិញោមគ្រប់គ្នាត្រូវដឹងចេះអាត្មាភាពឥឡូវអត់តន់ថាឪពុកម្ដាយហ្នឹងមានគុណឬក៏អត់ទេប៉ុន្តែញាតិញោមគិតមើលបន្តិចគិតជាមួយអាត្មាបន្តិចញាតិញោមគិតមើលម្ដាយឪពុកចិញ្ចឹមកូនដោយគាត់ចិញ្ចឹមជ្រូកទេញោមដូចទេអត់ដូចទេគាត់ចិញ្ចឹមជ្រូកគាត់ថែជ្រូកមែនប៉ុន្តែបំណងរបស់គាត់យកជ្រូកទៅធ្វើអីយកទៅលក់មែនមែនញោមហ្នឹងហើយគាត់ថែណាទឹកជ្រូកហ្នឹងប៉ុន្តែក្នុងបំណងរបស់គាត់គឺយកជ្រូកហ្នឹងយកទៅលក់ចិញ្ចឹមជីវិតតែគាត់ចិញ្ចឹមកូនមិនមែនដូចចិញ្ចឹមជ្រូកទេកូននឹងចិញ្ចឹមគាត់វិញក្តីមិនចិញ្ចឹមគាត់វិញក្តីក៏គាត់មិនសម្លាប់យើងដែរមែនមែនញោមហ្នឹងគាត់អត់មានទៅធ្វើអីយើងទេ អញ្ចឹងទឹកចិត្តនៃការចិញ្ចឹមកូនខុសអំពីចិញ្ចឹមជ្រូកអញ្ចឹងបាននៅក្នុងលោកមួយនេះហ៎ញោមអត់មានអ្នកណាគេល្អជាងម៉ែឪយើងទេអត់មានអ្នកណាល្អជាងឪពុកម្ដាយយើងទេបើសិនជាគាត់អត់មានគុណមែនណាញាតិញោមញាតិញោមថ្លឹងថ្លែងចិត្តរបស់ឪពុកម្ដាយបន្តិចចិញ្ចឹមកូនតាំងពីតូចមកកូនខូចមិនក៏ដោយក៏នៅតែកូនអញដែរមែនមែនជឿទេសួរញោមម៉ៅហ្នឹងហ្នឹងនៅតែកូនណាកូនហ្នឹងអាម៉េចក៏ដោយក៏នៅតែកូនដែរហ្នឹងរបៀបម៉េចក៏ដោយក៏នៅតែកូនអញអញ្ចឹងកូនអញជាប់គុកក៏ដោយក៏នៅតែយកទៅមើលកូនអញកូនអញនឹងវាល្មិចក៏ដោយក៏នៅតែមើលថែទាំកូនកូនអញមែនមែនញោមបើមិនមែនកូនអញទេគាត់ទៅខ្វល់ខ្វាយជាមួយទេអត់ទេអខំប្រឹងរោមកដបងគិតថារោដើម្បីចិញ្ចឹមគ្រួសារចុងក្រោយពេលដែលចាស់ទៅគិតថាខំប្រឹងសន្សំលុយទុកដើម្បីចែកទ្រព្យឲ្យកូនពេលដែលគាត់អស់ជីវិតទៅមែនមែនញោមអានឹងទឹកចិត្តឪពុកម្ដាយគឺយ៉ាងនឹងតែបើក្រៅអំពីឪពុកម្ដាយមានអ្នកណាស្រឡាញ់យើងដូចឪពុកម្ដាយយើងអត់មានទេប្តីយើងក៏ដោយប្រពន្ធយើងក៏ដោយប្តីប្រពន្ធស្រឡាញ់គ្នាពេលដែលនៅត្រូវរូវគ្នាពេលខឹងគ្នាឆ្លោះគ្នាបើលែងលះគ្នាសំបែកផ្លូវគ្នាស្រុំស្រុះឆ្លោះគ្នាមើលមុខគ្នាមិនចំទៀតតែឪពុកម្ដាយណាខុសអំពីនឹងយើងឆ្លោះជាមួយគាត់ក៏ដោយក៏គាត់នៅតែចាត់ទុកយើងជាកូនរបស់គាត់ដដែលមែនមែនញាតិញោមបើណែកូនណាស្រឡាញ់សង្សារបែកពីសង្សារទៅលោតទឹកសម្លាប់ខ្លួនឲ្យងាប់ប៉ុន្តែមានតែកូនណាម៉ែស្លាប់ឪស្លាប់អញទៅលោតទឹកសម្លាប់ខ្លួនឲ្យងាប់ព្រោះម៉ែអញងាប់អីមានទេអត់ទេអត់មានទេអាត្មាមិនដែលឮអត់មានញាតិញោមរស់យូរជាងអាត្មាដែលឮព័ត៌មានអញ្ចឹងទេអត់មានទេប៉ុន្តែមានព័ត៌មានថាគេខូចចិត្តរឿងស្នេហាសង្សារសំបែកទៅលោតទឹកស្វៀនជ្រៅច្វាឲ្យងាប់មានទេមានរហូតដល់រវល់តាំងប៉ូលីសតាំងអីទៅទៀតព្រោះរឿងអីពីព្រោះរឿងស្នេហាអញ្ចឹងឃើញវាផ្ទុយគ្នាទេញាតិញោមនឹងឪពុកម្ដាយស្រឡាញ់កូនខុសអំពីកូនដែលស្រឡាញ់ឪពុកម្ដាយនឹងអញ្ចឹងហើយញាតិញោមថ្លឹងថ្លែងតិចទៀតថាតើឪពុកម្ដាយហ្នឹងគួរតែជាអ្នកមានគុណរបស់យើងទេឬក៏ថាអត់មានគុណទេញាតិញោមគិតមើលបើសិនជាគាត់មិនមានគុណចំពោះយើងណាទឹកចិត្តឪពុកម្ដាយចំពោះកូនណាញោមគឺខុសអំពីទឹកចិត្តគាត់ដែលមានចំពោះអ្នកដទៃកូនណាកើតមកទោះបីជាស្អាតក៏ដោយមិនស្អាតក៏ដោយកូនអញមិនអញ្ចឹងទេតែបើប្តីប្រពន្ធស្រឡាញ់គ្នាសង្សារស្រឡាញ់គ្នាគេរកអាស្អាតមែនមែនគេរកស្រីស្អាតប្រុសសង្ហាគេរកស្រីនឹងគ្រប់លក្ខប្រុសនឹងប្រុសស្អីស្រីគ្រប់លក្ខប្រុសល្អមែនមែនប៉ុន្តែម៉ែឪកំងកូនមកអញគិតថាកូនវាល្អដល់កើតមកអត់ល្អយកទេយកកំងកូនមកយកអាស្អាតកើតមកអត់ស្អាតយកទេយកយកមកអាល្អជាកើតមកវាអត់ជាយកទេយកយកគិតថាចង់បានអាកូនកតញ្ញូដល់កើតមកវាអត់កតញ្ញូយកទេយកយកទាំងអស់មែនមែនញោមយកទាំងអស់នេះដល់ពេលយើងគិតទៅដល់ចំណុចហ្នឹងឪពុកម្ដាយគួរតែជាអ្នកមានគុណទេមានពីព្រោះគាត់ត្បិតតែថាគាត់បង្កើតយើងមកក្នុងគោលបំណងរបស់គាត់ប្រកាសជាមានហើយមនុស្សបថុជជននៅមានកិលេសញោមឪពុកម្ដាយប្រកាសជាគិតថាចង់ឲ្យកូនចិញ្ចឹមគាត់ពេលដែលគាត់ចាស់ទៅមើលថែគាត់ពេលដែលគាត់ចាស់ទៅតែដល់ពេលជាក់ស្ដែងមែនទេណាញោមពេលដែលគាត់ចាស់ទៅគាត់ប្រកាសជារកផ្លូវណាមួយដើម្បីមិនឲ្យកូនលំបាកព្រោះតែគាត់មែនមែនញោមចឹងបានដែលគាត់ពេលដែលគាត់នៅមានកម្លាំងគាត់ត្រូវខំប្រឹងររបររស៊ីសន្សំលុយទុកខ្លួនឯងបើសិនជាអាចសឹងថា ជួលពេទ្យទុកឲ្យហើយពេលអញឈឺមកមើលឲ្យហើយទៅមែនមែនញោមហើយម្យ៉ាងវិញទៀតពេលណាដែលឈឺច្រើនគាត់តែងតែគិតនៅក្នុងចិត្តថាបើងាប់ឲ្យហើយទៅស្រួលកុំឲ្យកូនពិបាកព្រោះតែយើងយូរពេកមែនមែនញោមនេះទឹកចិត្តឪពុកម្ដាយគឺបែបហ្នឹងអញ្ចឹងឪពុកម្ដាយគួរតែជាអ្នកមានគុណទេបងហ្នឹងញាតិញោមម៉ែឪមិនបាច់ឆ្លើយខ្លួនឯងទេទុកឲ្យកូនគេអ្នកគិតហ្នឹងអញ្ចឹងអញ្ចឹងបានអាត្មាភាពអត់តាន់មានកូនហ្នឹងអត់តាន់អត់តាន់យល់ពីទឹកចិត្តឪពុកម្ដាយពិតប្រកបទេអាត្មាភាពហ្នឹងនៅតែឆ្ងល់ហើយមិនបានស្រឡាញ់កូនម្លេះណោះហ្នឹងចាំថ្ងៃណាមានកូននឹងខ្លួនឯងអាហ្នឹងបានយល់បាទ។